ាជីវករលក់សាច់ជ្រូកនិងឈ្មួញកណ្ដាលបានលើកឡើងថាស្ថានភាពលក់សាច់ជ្រូកនៅលើទីផ្សារហាក់មិនទាន់មានភាពល្អប្រសើរនៅឡើយនោះទេទោះមានវិធានការផ្អាកការនាំចូលគ្រឿងក្នុងនិងបំណែកសាច់បង្កក់ពីរដ្ឋាភិបាលជាបណ្ដោះអាសន្នក្នុងរយៈពេល6ខែក៏ដោយ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកអាជីវករលក់សាច់ជ្រូកនៅសង្កាត់ស្ទឹងមានជ័យអ្នកស្រីហៅឈូវងប្រាប់ថាអ្នកស្រីនៅតែលក់មិនដាច់ទោះមានវិធានការផ្អាកការនាំគ្រឿងក្នុងចូលក៏ដោយលោកញ៉ែមសាក់សមាជិកសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាប្រាប់កម្ពុជាថ្មីនៅថ្ងៃទី23ខែឧសភាឆ្នាំ2024នេះថាស្ថានភាពទីផ្សារដំឡៃនិងបរិមាណលក់សាច់ជ្រូកហាក់មិនទាន់មានកំណើនណាស់ណានោះទេលោកបញ្ជាក់ថាដំឡៃជ្រូករស់កើនឡើង 1,500 រៀលមែនប៉ុន្តែទីផ្សារលក់ចេញនៅតែមិនទាន់ល្អដោយសារក្រុមហ៊ុនផ្គត់ផ្គង់មួយចំនួនលក់ជ្រូកពន្លះសាច់ហើយក្នុងតម្លៃ 11,000 រៀលដែលប្រហាក់ប្រហែលនឹងជ្រូករស់របស់កសិករដែរដើម្បីប្រជែងយកទីផ្សារលោកប្រាប់ថាបច្ចុប្បន្នអ្នកចិញ្ចឹមជ្រូកអាចចំណេញដែរតែក្នុងកម្រិតតិចតួចត្រឹម30ដុល្លារក្នុងមួយក្បាលបន្ទាប់ពីទូទាត់លើការចិញ្ចឹមលោកមៅខៀងម្ចាស់កសិដ្ឋាននៅក្រុងតាខ្មៅបានឲ្យដឹងដែរថាទីតាំងរបស់លោកកាប់ជ្រូកលក់ចេញចន្លោះពី20ទៅ30ក្បាលក្នុងមួយថ្ងៃខណៈស្ថានភាពលក់ចេញមិនមានកំណើនប្រែប្រួលនោះទេរីឯតម្លៃក៏កើនតិចតួចដែរលោកថាកន្លែងរបស់លោកលក់សាច់ជ្រូកដែរពន្លះសាច់ហើយក្នុងតម្លៃ 13,000 រៀលក្នុង1គីឡូក្រាមគូបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានសម្រេចផ្អាកការនាំចូលគ្រឿងក្នុងនិងបំណែកសាច់បង្កកជាបណ្ដោះអាសន្នក្នុងរយៈពេល6ខែចាប់ពីថ្ងៃទី12ខែមីនាដល់ថ្ងៃទី12ខែកញ្ញាឆ្នាំ2024ផលិតផលនេះមានដូចជាអណ្ដាតគោនិងក្របីបង្កកថ្លើមគោក្របីបង្កកគ្រឿងក្នុងគោបង្កកផ្សេងៗថ្លើមសត្វមាន់បង្កកសាច់និងគ្រឿងក្នុងមាន់បង្កកចំណែកពោះវៀនផ្លោកនិងក្រពះទាំងមូលឬផ្នែកនៃសត្វស្រស់ class C បង្កកប្រឡាក់អំបិលត្រាំទឹកអំបិលសម្ងួតឬឆ្អើររួចក៏ត្រូវហាមឃាត់ដែរ